ជំរាបសួរបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូដំណើរកម្សាន្តទៅកាន់ទឹកធ្លាក់ស្រែអំពិលមួយថ្ងៃពេលល្ងាចដូចតតែគេថាចាប់ផ្ដើមមកដំណើរកម្សាន្តរបស់យើងបានរៀបចំ plan ជាយូរដំណើរកម្សាន្តមិនមែនតែទឹកធ្លាក់ស្រែអំពិលទេតែសមុទ្រប៉ុន្តែវា plan បានទៅតាមស្រែអំពិលហ្នឹងបងប្អូនបាទតែតែស្រែអំពិលនេះខ្ញុំកំសត់ជាងគេបាទបងប្អូនគេដឹកម្នាក់មកគូម៉ូតូគេដឹកគ្នាគេបងប្អូនម្នាក់មកគូកំសត់តែខ្ញុំទេបងប្អូនអើយកំសត់វេទនាលំបាកណាបងប្អូនអើយអត់មានគេទៅជាមួយជួលគេមួយថ្ងៃ10ពេលគេទៅជាមួយគេអត់ទៅដែរបងប្អូនកំសត់ខ្លាំងណាស់គេដឹកម្នាក់មកគូកំសត់តែខ្ញុំទេជិះម៉ូតូម្នាក់ឯងកំព្រាឯកាវេទនាខ្លោចផ្សាឥឡូវនេះគឺថាផ្លូវយើងចូលពីលមាសទៅយើងទៅកាន់ទៅធ្លាក់ស្រែអំពិលវារៀងលំបាកបន្តិចវាមិនលំបាកខ្លាំងទេគឺថាថ្មទឹកផ្លូវហ្នឹងវារៀងគ្រួក្រហមអញ្ចឹងបងប្អូនបាទផុតពីគ្រួក្រហមហ្នឹងគឺវាចូលដល់ផ្លូវកស៊ូហើយផ្លូវគ្រួក្រហមនោះហើយจะ10គីឡូម៉ែត្រហ្នឹងដល់ផ្លូវកស៊ូគឺថាឃើញស្រួលមែនទេបងប្អូនរួមជាមួយនឹងទេសភាពកាន់តែស្រស់ស្អាតណាខែដើមខែវស្សាអញ្ចឹងបងប្អូនបាទផ្លូវស្រួលអញ្ចឹងគឺថាជិះស្រួលបងប្អូនបាទមួយផ្លែតទៅដល់ផ្សារក្តោលបាទដល់ផ្សារក្តោលដល់ទឹកធ្លាក់ស្រែអំពិលអញ្ចឹងដល់ផ្សារក្តោលយើងក៏ឈប់ចុះទិញអីវ៉ាន់សិនបងប្អូនបាទទិញអីវ៉ាន់សម្ភារៈខ្លះដែលយើងខ្វះខាតដែលយើងអត់មានដល់បានព្រៀងទុកពីផ្ទះមកអញ្ចឹងណាទិញថែបងប្អូនបាទបន្ទាប់ពីយើងទិញបានរបស់របរដែលយើងចង់បានណាដែលថារបស់របរដែលយើងខ្វះខាតក៏យើងទិញថែមយើងទិញបានហើយយើងរៀបចំវាទុកដាក់ចងលើម៉ូតូអញ្ចឹងមកហើយក៏យើងបន្តដំណើរទៅមុខទៀតបងប្អូនបាទថាផ្លូវចូលគឺថាស្រួលមែនទែនបងប្អូនបាទគាត់បើខែប្រាំងរៀងហុយតែខ្ញុំតែនេះគឺថាមេភ្លៀងមកមេរួចមកហើយអញ្ចឹងទៅវាធ្វើឲ្យទេសភាពក៏ដូចជាផ្លូវវាកាន់តែស្រស់ស្អាតអញ្ចឹងណាទេសភាពវិញថាចាប់ដើមបៃតងបតាបងប្អូនទេសភាពខែនេះគឺថាខែដើមខែវស្សាបាទដល់ពេលអញ្ចឹងធ្វើឲ្យទេសភាពវាកាន់តែស្រស់ស្អាតចាប់ដើមបៃតងពេញតាមដងផ្លូវបងប្អូនយើងធ្លាប់តែជិះទៅខែប្រាំងវាឃើញក្រហមឬក៏ឌីក្រហមតោងអញ្ចឹងមើលគឺអត់ដឹងថាវាស្អាតទេដល់តែពេលមានមេឃភ្លៀងធ្លាក់អញ្ចឹងមកវាកាន់តែស្អាតណាបាទយើងមានអារម្មណ៍ថាស្រួលជិះទៅវាសប្បាយវា relax ហ្មងហើយខ្ញុំទៅនឹងពេលចំតែពេលមេឃសតុំនេះហើយខ្យល់បក់មកយ៉ាងរំភើយប៉ះពាល់ប៉ះរាងកាយយើងមានអារម្មណ៍ថាត្រជាក់សូលមកបងប្អូនមកជិះទៅពេលហ្នឹងគឺថាអាកាសធាតុវាអំណោយទានមែនទែនគឺថាវាអត់បើកថ្ងៃវាសតុំណាបាទជិះទៅវាមានអារម្មណ៍ថាយ៉ាងរំភើយហ្មងហើយយើងខ្លងនេះបាទបងប្អូនមើលទៅឃើញស្អាតណាមើលទៅយើងជិះម៉ូតូបុកជើងភ្នំហ្មងតាស្អាតមែនទែនបាទជិះម៉ូតូតាស្អាតណាខ្ញុំមើលទេសភាពទៅដើរលេងវាអត់សូវសុវ័យប៉ុន្មានតែយើងបានផ្លែកភ្នែកយើងធ្លាប់តែនៅធ្វើការអញ្ចឹងយើងដើរលេងម្ដងទៅដើរថាគេថាម៉េចគេថាដើរលេងខ្លះចេះលេងខ្លះទៅធ្វើម៉េចជីវិតយើងវាអញ្ចឹងហើយតែការរសជាតិលើវិញជួយចត់ហ្នឹងណាមានទុកខ្លះសុវ័យខ្លះអញ្ចឹងទៅយើងកុំតែធ្វើការពេកជីវិតយើងវាមិនទៀងបងប្អូនបាទយើងយកមកដើរលេងខ្លះទៅធ្វើម៉េចទេសំខាន់យើងចេះរកដីសុខឲ្យខ្លួនឯងបងប្អូនបាទយើងតែកុំតានតាំងពេកយើងរឿងខ្លះយើងមិនគិតច្រើនពេកបាទរឿងតែយើងគិតវាអត់គិតពីយើងផងណាអញ្ចឹងយើងកុំគិតរឿងដែលយើងតែគិតពេកយើងយកពេលចោលខ្លះមកដើរលេងខ្លះមិនចោលពេលហ្នឹងថា relax យើងរំសាយអារម្មណ៍ខ្លះអញ្ចឹងដើម្បីឲ្យអារម្មណ៍យើងវាស្រស់ស្រាយបាទបងប្អូនម្ដងនេះខ្ញុំឈប់ចូលសលេងបងប្អូនចាប់សលេងស៊ីនម្ដងពើមួមនេះបងទឹកគេស្អាតណាស់បងប្អូនអើយដល់ស្រែអំពិលដើរលេងនេះទឹកខប់សេរីរីបរយខាងនេះស្រីខាងនេះប្រុសឥឡូវអត់ទេគេអាចចូលទូខាងស្រីច្រឡំចូលថតខាងប្រុសទឹកស្អាតខប់សេរីខប់សេរីយកចុងនេះទឹកស្អាតណាស់ទឹកស្អាតនេះមានកន្លែងអូកន្លែងលោជាងគេមកទៀតមកយើងមករីវិវទូទឹកនៅស្រែអំពិលអត់ណែញ៉ាំនោមកន្លែងយើងនោមកបើកភៀបទឹកមេថតមេនេះអ្នកក្នុងបើកភៀបថតទឹកស្អាតអត់ទឹកស្អាតអត់នេះមកដើមបានអូចូលទឹកពីរនាក់ទឹកពីរនាក់អត់នេះថតសំនេះខប់ស្រីយកហេតុលយអញរំមិនដែរមានអារម្មណ៍ថាខ្លាំងជួយឲ្យធូរស្បាយមកបាទណែតើគិតអីទេខាត់តែវិញ្ញាហ្នឹងតែកពតHello Minh hello មួយhai giờ luôn đây đã lên class xe class không phải bạn chất tịch nên xung quanh ơi miền thông class xe tới hai thì chuyện dân để ăn sạch ăn ấy nên tin đi hỏi rồi lại ăn sạch sần đi cái cho thêm món ấy nóng lại năng hàng năng món này lên hơi rồi lại ăn sạch ăn ấy sần ăn năng ngon này hộp đi đó nha sana lũ sana ao sana
ấy pi mà đào lại làm lăng nổ đặt lọc sram phở cảnh tế để nó mạch đấy nên là mạch đấy cross strike còn giảm ai chất đó ông phượt ha ha lên tim mà này bao lên tim mà này mà này bao lơ tí pi lên tim pi sample nếu đâu mát đòn đấy bằng vi mát đòn anh đang nhận tay có buồn tại vì anh đòn đòn rồi vi nèประกัดเพลิงว่าระเบียบประกัดเพลิงดาเลยคลั่งเจอการคลั่งใจเลยคลั่งผมนะเอ้ย này cho một con nhau mẹ làm gì còn cái đấy thì nhận này anh ơi nó bây giờ cái anh đặt đi mà hai đứa mà hát thôi cái đó này rồi thì ôi đã rồi rồi cô tôi đặt hai nó biết ba không vậy nè cái than nơi nơi à xong bên này đang mẹ ra nơi tem mong má này này sample mong máy bóng mong màn này tem em cái ăn ớt nè cái ăn ớt cái mọt tạc ớt mọt nè mọt tạc cái nhát má xong miền mày ấy xong miền này tem mong má nào ôn nơi thọc cái mong má này vui anh đây thọc cái nơi sample mong đập hạ buồn ô nơi này mặc đập hạ buồn nơi tem này mong má này nè trời thấy trắng này kia cái kia trời trắng em nè em á lớn lắm không biết là mùi luôn ta khen mà nè bao từng cái luộc cái cháu nè toàn kì là mong nhắm bài tham thủ ray làm thú lại tham thủ ray 25 ចានទៀត no bài kia cho em kia nên đi tập năng ăn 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 luôn đấy nó bán nó nè nên lại cái tay nè ngày mai xem bằng phone cái này bằng lái rồi nè bao cái nó bên nè bỏ ai thì bỏ hả ơi những bán là rắp đua bài này cho bong sắt mấy chân chưa phải có một riêng rồi mấy đạt cái hộp kia ai bro cái liêng này mình ra thật đây anh cái liêng nó kia anh ấy bán riêng đây nên là nháy mày này mấy rồi không nháy mày cái lạnh nó cái nhầm nhầm đưa spray gì em phone tôi bấy nhai bị bận này chọn tôi bấy nhai nhưng tôi bấy nhai bọn này đây bọn mình sờ bài không gì vô sờ tam play không gì vô mà nó ví mà tiết này rồi mà tiết này mà tiết video này cái màu video này frank đang này cái màuเลยrồi mò tiết vô ôn mà rồi sâu mấy nữa đâyยังไปบายเดี๋ยวนั่งไง